សួស្តីប្រិយមិត្តដែលកំពុងតាមដានព័ត៌មានជាមួយនឹង Channel YouTube Mr. 855នៅពេលនេះដែរខ្ញុំបានសូមលើកយកព័ត៌មានមួយដែលទាក់ទិនទៅនឹងយល់កាន់តែច្បាស់ពីកម្មវិធីទាំង5ដែល Apple ដាក់ឲ្យទាញយក Free ប៉ុន្មានថ្ងៃមុនកម្មវិធីចំនួន5ដែលក្រុមហ៊ុន Apple ធ្លាប់តែដាក់លក់ក្នុងតម្លៃថ្លៃបានដាក់ឲ្យទាញយក Free ឥតគិតថ្លៃក្នុងរយៈពេលខ្លីក្នុងនោះរួមមានកម្មវិធី Page Keynote Number GarageBand និង iMovie ជាដើមនៅពេលនេះខ្ញុំនឹងធ្វើការបកស្រាយត្រុសត្រុសជុំវិញអត្ថបទអត្ថប្រយោជន៍នៃកម្មវិធីទាំងនោះដែលកម្មវិធីទី1គឺទាក់ទិនទៅនឹងកម្មវិធី iPage កម្មវិធីដំបូងនេះបើយើងធៀបទៅនឹងកម្មវិធី Word របស់ Microsoft ហាក់បីដូចជាមិនខុសគ្នាច្រើនទេដោយគ្រាន់ថា Word មានមុខងារពិសេសច្រើនជាង Page ជាកម្មវិធីមួយដែល Apple បង្កើតឡើងសម្រាប់ធ្វើការបង្កើតសំណុំឯកសារអាចធ្វើការកែប្រែក្បាលទំព័រជើងទំព័រទំហំក្រដាសដែលបញ្ឈរបន្ថែមពីនោះរាល់ឯកសារទាំងអស់ក៏អាចបង្កើតជាលក្ខណៈឯកសារ EPUB សម្រាប់ទុកអានក្នុង iBook ដែលមាននៅក្នុងឧបករណ៍ iOS និង Mac បានរាល់ឯកសារទាំងអស់អាចធ្វើការរក្សាទុកក្នុង iCloud Drive និងអាចធ្វើការចម្លងចេញមកក្រៅតាមរយៈមុខងារAirPrint របស់ Apple ដែលជាបច្ចេកវិទ្យា Print ឯកសារដោយមិនតម្រូវឲ្យ Download នៅ Driver អ្វីនោះឡើយឥឡូវយើងងាកមកមើលកម្មវិធីទី2វិញគឺទាក់ទិនទៅនឹងកម្មវិធី Keynote បាទបើយើងនិយាយពី Keynote យើងគួរស្រមៃនឹកដល់ PowerPoint កម្មវិធីបង្ហាញស្លាយរបស់Microsoft ជាមុនសិនព្រោះថាវាមិនជាខុសគ្នាច្រើនឡើយអត្ថប្រយោជន៍របស់ Keynote គឺយើងអាចធ្វើការប្រើប្រាស់សម្រាប់បង្កើតឯកសារធ្វើបទបង្ហាញផ្សេងផ្សេងបន្ទាប់មកអាចបញ្ជាពីឧបករណ៍ iOS ដែលគ្រប់គ្រងបានដោយមិនបាច់ remote ពីឧបករណ៍ដទៃទៀតឡើយយើងក៏អាចរក្សាឯកសារដែលបង្កើតរួចទុកក្នុង iCloud Drive ក៏បានឬចម្លងចេញតាមរយៈមុខងារ AirPrint របស់ Apple ហើយជាបន្តទៀតគឺទាក់ទិនទៅនឹងកម្មវិធីទី3គឺកម្មវិធី Number បើមានកម្មវិធីស្រដៀងនឹង Word PowerPoint បែបនេះកម្មវិធី Number របស់ Apple ក៏មានលក្ខណៈស្រដៀងនឹង Excel របស់ Microsoft ដូចគ្នាចំពោះអត្ថប្រយោជន៍របស់កម្មវិធីនេះយើងអាចធ្វើការបង្កើតជាឯកសារការងារគណនីប្រភេទការងាររដ្ឋបាលដែលតម្រូវនៅបញ្ជីទំនិញផ្សេងផ្សេងការគូសក្រាបជាដើមយើងក៏អាចធ្វើការរក្សាទុកឯកសារទាំងនោះនៅក្នុង iCloud Drive ដោយកម្មវិធីទាំងពីរខាងលើអញ្ចឹងដែរគូផ្សំនឹងមុខងារ AirPrint ដល់អស្ចារ្យពី Appកម្មវិធីទី4កម្មវិធីទី4គឺតាក់ទិនទៅនឹងកម្មវិធី GarageBand សម្រាប់កម្មវិធី GarageBand គឺមានលក្ខណៈខុសប្លែកពីកម្មវិធីខាងលើកម្មវិធី3ខាងលើនេះដោយវាតាក់ទងទៅនឹងចំណងនៃតន្ត្រីតែម្ដងដោយយើងអាចធ្វើការបង្កើតជាសំឡេងរោរីងធូនរៀនប្រើប្រាស់ឧបករណ៍ភ្លេងមកថតសំឡេងចម្រៀងប៉ុន្តែសូមបញ្ជាក់សម្រាប់ការបង្កើត ringtone កម្មវិធីនេះគឺតម្រូវឲ្យទាមទារប្រើប្រាស់ iCloud ចំណែកកម្មវិធីចុងក្រោយគេគឺកម្មវិធីទី5នោះគឺកម្មវិធី iMovie
mình cho bị cam vị thi đần trai nghiệp mộng mơ ai mô với chỉ cam vị thi tệ tuôn tuần nâng xài phiếp dôn vinh mà đòn à tháp rơi dõi robot với cư dương ai thua ca cái này video có nông cầm rật 4K là chú bác chương cầm rật đọc 8 sắp đo tụ buôn đòn mình thêm vì ní cứ một ngày cái này nâng chạy rộng lệnh video dư cầm rật học sắp FPI cứ một bị kiệt ha frame per second đòi miên lẹ cả nạ ở lún nghe rùa pra trên cam bị thi đợt tầy đàn miên nộp nông app store à cái nói bị tụ tụ ở chế bị ca rai rạp này ở tập bọt à tháp rồi giói tàng ở rùa cam bị thi khẳng lờ rùi mốt à cái nhóm có chư chạy tha bây mất môi chùm nuốn anh nâng trong xa là bóng pra về mà lo hỏi ní chia đồng nọp cho áp tục căn áp bộ rộng miền áp xe hình vì ca tiến vô cam vị thi tiền nụ đòi ạch cực thoái tốt tam ca của áp rì mật chữ thi mệt trái xong khâm tha áp tập bọn ní nâng miên xa rạp bởi dõi xâm rạp rì mất đại bàn áp tù xa nà hồi xâm rạp bề ní đá nhưng mà channel YouTube Mr. Bầm Bày Hàng Pram có xôm ọ côn nâng xôm lùm ôn cài cổ rụp lìa trăm bần này mà xôm ọ côn xôm châm rịp lìa.